រំនឹងជំរាបសួរប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះជាម៉ាត់សូមជូនព័ត៌មានថ្មីមួយក្រោមចំណងជើងថាក្រោយបួសជាព្រះសង្ឃអស់រយៈពេល7ខែបព្វតេជគុណជីដេវីតបានប្រកាសថ្ងៃសឹកវិញហើយគឺនៅក្នុងពេលឆាប់ៗដល់ខ្លីខាងមុខនេះបងប្អូនជាទីគោរពរាប់អានបាននៅពេលថ្មីនេះបន្ទាប់ពីបព្វតេជគុណជីដេវីតបាទលោកបានបួសជាព្រះសង្ឃបាននៅក្នុងវត្តល្អាងកង្កែបបាទធ្វើឲ្យមហាជនជាច្រើនមានការភ្ញាក់ផ្អើលជាពិសេសអ្នកគ្រប់គ្រងរបស់លោកបាទសឹងតែមិនគួរឲ្យជឿថាលោកទៅបួសបាទចោលមនុស្សជាទីស្រឡាញ់ចោលរថយន្តស្រីទំនើបបាទនឹងចោលមុខរបររបស់លោកតរទៅសោះនៅក្នុងពេលនេះផងដែរលោកក៏ប្រកាសថ្ងៃបាទលាចាក់សិក្ខាបទវិញផងដែរបាទដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដោយអ្វីដែលប្រិយមិត្តបានជ្រាបទៅហើយបាទនៅពេលថ្មីនេះតារាចម្រៀងរ៉េបលោកងួនច័ន្ទនិវិតបានកំពុងតែសាងភ្នួរជាប្រសង់នៅក្នុងបាទទឹកចិត្តដ៏ច្រាស់ថ្លានៅវត្តល្អាងកង្កែបនៅក្នុងស្រុកបាណន់ខេត្តបាត់ដំបងដោយមិនបានកំណត់ពេលវេលាណាមួយបាទទៅបដិជនសឹកវិញនោះទេហើយបដិជនក៏បានប្រាប់ផងដែរថាបដិជនសូមបាទជូនបុណ្យកុសលដល់អ្នកទាំងអស់គ្នានេះបាទឲ្យមនុស្សទាំងអស់ស្រឡាញ់ផងបាទនឹងបាទអ្នកស្អប់បដិជនផងដែរហើយបាទកើតមកទល់នឹងពេលនេះបាទបដិជនជីដេវីតបានបួសកាន់សិលបានប្រហែលជា1ខែទៅហើយយ៉ាងណាមិញក្រោយពីបានបួសបានដាក់ចិត្តឲ្យស្ងប់រៀនសូត្រនៅក្នុងផ្លូវព្រះធម៌នៃព្រះពុទ្ធសាសនាអស់រយៈពេល1ខែមកបដិជនងួនច័ន្ទដេវីតបានសម្រេចចិត្តបាទថានឹងសឹកវិញនៅក្នុងថ្ងៃទី22ខែសីហាបាទឆ្នាំ2020នេះហើយនេះបាទយោងទៅតាមបាទ Channel YouTube បាទមួយដែលឈ្មោះថា Rasoso បាទ HD បានធ្វើការសម្ភាសជាមួយនឹងបដិជនបាទយ៉ាងដូចនេះនឹងគួររំលឹកផងដែរថាបដិជនងួនច័ន្ទដេវីតបាទជ្រើសរើសយកព្រះធម៌ពេលនេះគឺដោយសារតែមរយាចុងក្រោយលោកចង់នៅកន្លែងស្ងប់ស្ងាត់បាទក៏ដូចជាបាទចង់រងាប់អារម្មណ៍ដើម្បីយកចិត្តបាទឲ្យដឹងអំពីវិស័យព្រះពុទ្ធសាសនាបាទដូចទៅនឹងអ្វីដែលលោកបាទសម្រេចចិត្តបួសបែបនេះការដែលបដិជនជីដេវីតបាទថានឹងសឹកវិញនៅក្នុងថ្ងៃទី22ខែសីហានេះបាទបន្ទាប់ពីលេចឮថាកញ្ញាទេវប្រឹកបានទិញមកុដហើយជាការស្រេចបាទដើម្បីទទួលចាំរងស្វាគមន៍បាទបដិជនជីដេវីតនៅពេលដែលសឹកវិញបាទពួកគេទាំងពីរនឹងរៀបអភិពិពាទៅតាមប្រពៃណីបាទរបស់ជាតិយើងផងដែរពាក់ព័ន្ធជាមួយនឹងការសម្ភារជាមួយនឹងបាទម្ចាស់ Channel នៅពេលថ្មីបាទធ្វើឲ្យមហាជនជាច្រើនមានការភ្ញាក់ផ្អើលបាទដែលបដិជនបួសនៅក្នុងរយៈពេលខ្លីបែបនេះបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like